ម្មវិធីអប់រំសុខភាពរបស់យើងអធិតាណៃនិយាយអីគេអត់មានលឺសម្លេងណៃហ៎អូយបងឯងនិយាយឡើងមកហោមកហែអូខេបងប្អូនឥឡូវខ្ញុំចាប់ផ្ដើមកម្មវិធីតែម្ដងចាត្រៀមអញ្ចឹងមុននឹងចូលដល់កម្មវិធីនាងខ្ញុំសំណងពោឲ្យលោកគ្រូអ្នកគ្រូនៅក្នុងក្រុមស៊ូមទាំងអស់បិទនៅមូតឬក៏បិទនៅសម្លេងចាបិទសម្លេងទាំងអស់គ្នាអូខេចាអរគុណច្រើនអញ្ចឹងជាដំបូងនាងខ្ញុំសូមគោរពនិងជម្រាបសួរទៅដល់លោកអគ្គនាយក CEO ប្រចាំក្រុមហ៊ុន Wolten នៅកម្ពុជាគឺលោក MD គោរពជម្រាបសួរទៅដល់លោកវិជាបណ្ឌិតលោកស្រីវិជាបណ្ឌិតលោកតនបណ្ឌិតចាគោរពជម្រាបសួរទៅដល់ថ្នាក់ដឹកនាំទាំង3រូបប្រចាំក្រុមហ៊ុន Wolten របស់យើងមានដូចជាលោកគ្រូសឹមសុកចម្រើនលោកគ្រូគុយសំរិទ្ធីលោកគ្រូហេងសៀនតើដូចជាបងប្អូនដែលជាដៃគូចាសហការទាំងអស់គ្នានៅក្នុងក្រុមហ៊ុន Wolten ដែលកំពុងតែមានវត្តមាននៅក្នុងក្រុម Zoom នេះទាំងអស់គ្នាផងដែរហើយជាពិសេសនឹងខ្ញុំក៏សូមគោរពនិងជម្រាបសួរទៅដល់លោកយាយលោកតាពុកម៉ែបងប្អូនដែលកំពុងតែតាមដានទស្សនាតាមរយៈការ Live ផ្ទាល់ពី Page Wolten នៃកម្ពុជាចាព្រោះថាកម្មវិធីរបស់យើងក៏មានការ Live ផ្ទាល់ផងដែរអញ្ចឹងសូមគោរពនិងជម្រាបសួរពីចម្ងាយដោយដែលបានសន្យាជាមួយនឹងពុកម៉ែបងប្អូនចាកម្មវិធី Nutrition តកតងទៅនឹងការអប់រំសុខភាពក្រោមប្រធានបទ We are for collection ជឿចា Purple Goal ចាគឺយើងអាចនិយាយបានថាខ្ញីខ្មៅមាសពណ៌ស្វាយថាតើអ្វីទៅជាខ្ញីខ្មៅមាសពណ៌ស្វាយគាត់តែស្ដាប់អត្ថបទយើងនៅក្នុងថ្ងៃនេះប្រធានបទយើងនៅក្នុងថ្ងៃនេះគឺធ្វើឲ្យលោកគ្រូអ្នកគ្រូឆ្នាំដឹកនាំឬជាពុកម៉ែបងប្អូនដែលកំពុងទស្សនាតាមរយៈការ Live ផ្ទាល់មានការចាប់អារម្មណ៍ខ្លាំងមែនទែនអញ្ចឹងគណៈពេលនេះវត្តមាននឹងខ្ញុំធីតាជាអ្នកសម្រាប់សម្រួលនៅក្នុងកម្មវិធីយើង1ម៉ោងពេញចន្លោះពី2ដល់3រសៀលចាដែលមានវត្តមានចូលរួមវាគ្មិនរបស់យើងសម្រាប់សប្តាហ៍នេះគឺលោកវិជ្ជបណ្ឌិតសុករាផុនដែលជាទីប្រឹក្សាវិទ្យាសាស្ត្រប្រចាំនៅក្រុមហ៊ុន Wolten អញ្ចឹងសូមឲ្យលោកគ្រូអ្នកគ្រូពុកម៉ែបងប្អូនទាំងអស់គ្នាដែលកំពុងតែតាមដានទស្សនាផ្ទាល់ចាត្រៀមនិងយកចិត្តទុកដាក់នៅក្នុងកម្មវិធីយើងទាំងអស់គ្នាដើម្បីស្វែងយល់និងដឹងកាន់តែច្បាស់ថាតើអ្វីទៅជាខ្ញីខ្មៅចាថាតើប្រធានបទរបស់យើងថ្ងៃនេះតកតងទៅនឹងខ្ញីខ្មៅមាសពណ៌ស្វាយហ្នឹងមានអត្ថន័យយ៉ាងណាមានសារៈប្រយោជន៍សំខាន់យ៉ាងណាអញ្ចឹងសូមឲ្យលោកគ្រូអ្នកគ្រូពុកម៉ែបងប្អូនដែលកំពុងតែចូលរួមនៅក្នុងកម្មវិធីយើងទាំងអស់គ្នាត្រៀមបិចត្រៀមប្រដាសកត់ចំណុចណាល្អល្អចំណុចណាសំខាន់សំខាន់ពិសេសពិសេសទុកចាដើម្បីជាការចែករំលែកបន្តដើម្បីយើងស្វែងយល់បន្ថែមទាក់ទងទៅនឹងការថែទាំសុខភាពរបស់យើងខ្លួនឯងផងដែរអញ្ចឹងកុំឲ្យខាតពេលវេលាយូរជាបន្តទៅទៀតនេះនាងខ្ញុំសូមគោរពនឹងជម្រាបសួរលោកវិជាបណ្ឌិតចា៎បាទសូមជម្រាបសួរអ្នកគ្រូសម្រាប់សម្រួលចាអរគុណលោកគ្រូសុខទុក្ខយ៉ាងណាដែរសម្រាប់ថ្ងៃនេះបាទសុខសប្បាយជាធម្មតាអរគុណចាឃើញថាទោះបីរវល់មកមានញឹកប៉ុណ្ណាប៉ុន្តែលោកវិជិត្រមន្តតែងតែមានស្នាមញញឹមជាប់មកជាមួយជានិច្ចចាធ្វើឲ្យពួកយើងទាំងអស់គ្នាក៏រីករាយជាមួយនឹងលោកវិជិត្រមន្តផងដែរហើយពួកយើងក៏សង្ឃឹមថាលោកវិជិត្រមន្តចូលរួមនៅក្នុងថ្ងៃនេះនឹងចែករំលែកយ៉ាងក្បោះក្បាយទាក់ទងទៅនឹងកម្មវិធីរបស់យើងអំពីប្រធានបទខ្ញីខ្មៅមាសពណ៌ស្វាយសូម្បីតែខ្ញុំផ្ទាល់នឹងក៏ចង់ដឹងអត្ថន័យដែរថាតើអត្ថន័យយ៉ាងណាទៅចាមានខ្លឹមសារយ៉ាងណាដែរសំខាន់នឹងមានសារៈប្រយោជន៍យ៉ាងណាអញ្ចឹងកុំឲ្យខាតពេលនឹងខ្ញុំសូមបកគលទៅនៅទីនេះទៅជួយលោកជាតែម្ដងចាសសូមអញ្ជើញលោកគ្រូចាសបាទសូមអរគុណមុននឹងចាប់ផ្ដើមអនុញ្ញាតឲ្យខ្ញុំបានសូមគោរពលោក MD អគ្គនាយកក្រុមហ៊ុន Wolten International Cambodia ហើយក៏សូមគោរពលោកគ្រូបង្វឹកប្រចាំក្រុមហ៊ុនលោកគ្រូអ្នកគ្រូលោកវិជ្ជាបណ្ឌិតលោកតន្តបណ្ឌិតលោកស្រីវិជ្ជាបណ្ឌិតលោកគ្រូពេទ្យអ្នកគ្រូពេទ្យអស់លោកលោកស្រីដែលជាថ្នាក់ដឹកនាំនៅតាមបណ្ដារាជធានីខេត្តក៏ដូចជាអ្នកដែលចែកចាយបន្តនៅផលិតផលរបស់ក្រុមហ៊ុន Wolten ឆ្លៀតឱកាសនេះមុននឹងចាប់ផ្ដើមចូលទៅប្រធានបទដោយសារតែប្រធានបទរបស់យើងថ្ងៃនេះខ្ញុំបានមានស្លាយយកមកបង្ហាញជូនដើម្បីជាសក្ខីភាពឬក៏ជាសាក្សីមួយ
ឬក៏បង្ហាញពីអ្វីដែលក្រុមហ៊ុនយើងមានឆ្លៀតឱកាសនេះដោយសារតែប៉ុន្មានថ្ងៃនេះលោកគ្រូអ្នកគ្រូប្រហែលជាបានដឹងបានឃើញនៅទិន្នន័យនៅតាមបណ្ដាញ Telegram ឬក៏ Facebook អំពីចំនួនអ្នកឆ្លងឃើញថាមានការថយចុះច្រើនតាមពិតវាជាចំនួនមួយដែលយើងមើលឃើញថាដោយសារតែការធ្វើនៅ PCR ដែលយើងមិនបានធ្វើនៅ Rapid Test ដោយលើកមុនអញ្ចឹងខ្ញុំមានពេលវេលាច្រើនបន្តិចចាប់ពីពេលនេះទៅដើម្បីមានឱកាសមកចូលរួមចំណែកជួយដល់ក្រុមហ៊ុនក៏ដូចជាចែករំលែកនៅចំណេះដឹងពាក់ព័ន្ធនឹងសុខាភិបាលពាក់ព័ន្ធនឹងវិជ្ជាសាស្ត្រទៅកាន់បងប្អូនប្រជាពលរដ្ឋជាបន្តបន្ទាប់តទៅនឹងទិន្នន័យដែលបានលើកឡើងនោះវាជាទិន្នន័យជាក់លាក់មួយមានន័យថាការឆ្លងប៉ុន្តែយើងមិនអាចនិយាយបានថាក្នុងមួយថ្ងៃឆ្លងតែចំនួនប៉ុណ្ណោះទេវាអាចឆ្លងច្រើនជាងនឹងច្រើនដងក៏ប៉ុន្តែយើងអត់បានធ្វើតេស្តពួកគាត់ដោយពួកគាត់ពេលខ្លះបានធ្វើតេស្តដោយខ្លួនឯងតាមរយៈការបញ្ជាទិញនៃប្រភេទតេស្ត rapid នោះហើយខ្លះទៀតបានទៅទទួលការតេស្តពីកន្លែងទទួលការព្យាបាលឯកជននៅមន្ទីរពេទ្យឯកជនអញ្ចឹងចំនួនឃើញថាថយចុះក៏ប៉ុន្តែចំនួនជាក់លាក់អាចថាច្រើនតែយ៉ាងណាមិញគ្រប់គ្នាប្រហែលជាបានដឹងនៅយុទ្ធសាស្ត្រឈ្នះឈ្នះមានន័យថាដើម្បីរស់នៅជាមួយនឹងស្ថានភាពកូវីដនេះបានដោយមិនមានការភ័យព្រួយនោះគឺយើងអនុវត្តវិធានការ3កុំ3ការពារដែលជាយុទ្ធសាស្ត្រពិសេសមួយប្រមុខរាជរដ្ឋាភិបាលដាក់ចេញហើយក៏យើងបាននៅទទួលបានវ៉ាក់សាំងមានន័យថាគ្រប់គ្នាបានចាក់វ៉ាក់សាំងបើសិនណាជាយើងបានទទួលវ៉ាក់សាំងលើកទី2ឬលើកទី3ហើយអញ្ចឹងយើងអាចរស់នៅជាមួយស្ថានភាពជំងឺនេះបានដោយមិនមានភាពភ័យខ្លាចអ្វីនោះទេយើងអាចបំរើការងារយើងអាចរស់នៅជាមួយស្ថានភាពនេះបានហើយទោះបីជាមានករណីឆ្លងដោយការលើកឡើងរបស់ WHO ប៉ុន្មានថ្ងៃមុនខ្ញុំបានមើលឃើញនៅឯកសារមួយដែលអង្គការសុខភាពពិភពលោកបានបង្ហាញថាទោះបីជាមានអ្នកចាក់វ៉ាក់សាំងមានន័យថាអ្នកចាក់វ៉ាក់សាំងជំរុញដូសមានន័យថាគាត់បានចាក់លើកទី3ហើយក៏មិនប្រកាសថាគាត់ធានាបាន 100% នៃការឆ្លងជំងឺ COVID-19 នោះដែរព្រោះជំងឺ COVID-19 មានច្រើនក្រុមច្រើនប្រភេទមានទាំងក្រុម Alpha និង Delta មាន1មានក្រុម Beta មានផ្សេងផ្សេងអញ្ចឹងនៅកម្ពុជាយើងគេមើលឃើញថា Alpha និង Delta ប៉ុន្តែបច្ចុប្បន្នភាពនៅទីក្រុងឬក៏នៅតាមបណ្ដាខេត្តឃើញថាក្រុម Delta កំពុងតែរីករាលដាលហើយចំពោះ Alpha ឃើញថាមានការថយចុះទិន្នន័យមួយជាទិន្នន័យដែលយើងអត់បង្ហាញសាបានណាគឺខ្ញុំគ្រាន់តែចង់រំលឹកក៏ដូចជាលើកឡើងខ្លះៗជូនដល់លោកគ្រូអ្នកគ្រូនៅក្នុង Zoom នេះយើងមើលឃើញថាប្រសិនបើមានអ្នកឆ្លងនៅក្នុងរាជធានី100នាក់នៅក្នុងនោះប្រហែលជាមាន80ទៅ90នាក់ហើយជាក្រុម Delta ហើយក្រុម Delta នេះពីមុនយើងមានការបារម្ភដោយសារតែវាស្ថិតនៅក្នុងរាងកាយរបស់មនុស្សរៀងយូរហើយមិនតែប៉ុណ្ណោះក៏វាសាហាវក្នុងការឆ្លងព្រោះថាម៉ាស់មួយចំនួនម៉ាស់ surgical ម៉ាស់ដែលយើងពាក់ធម្មតានេះវានៅតែមានឱកាសឆ្លងបានព្រោះអាចថាវាមានទំហំទូចជាងក្រុម alpha អញ្ចឹងទៅបើសិនណាជាគ្រប់គ្នាបានទទួលវ៉ាក់សាំងទី2ទី3ហើយយើងនៅតែបន្តរក្សាគេហៅថា3ការពារជារឿងសំខាន់ឧស្សាហ៍សម្អាតអនាម័យលាងដៃជាប្រចាំជាមួយអ្វីដែលអាចសម្លាប់នៅពពួកវីរុស COVID នេះបានហើយយើងព្យាយាមពាក់ម៉ាស់ប្រសិនបើអាចគឺកន្លែងដែលមានមនុស្សរស់នៅច្រើនយើងពាក់ម៉ាស់ប្រភេទម៉ាស់ N95 ម៉ាស់ដែលយើងអាចធានាថាវាមិនសូវជាងាយឆ្លងនោះអញ្ចឹងយើងរក្សាគម្លាតបានទៀតអញ្ចឹងយើងអាចនៅដោយមិនមានភាពភ័យខ្លាចប៉ុន្តែប្រសិនបើបុគ្គលនោះធ្លាប់ឆ្លងជំងឺ COVID-19 រួចអញ្ចឹងគាត់អាចមិនបារម្ភដូចអ្នកដែលមិនធ្លាប់ឆ្លងនោះទេចង់មានន័យថាយើងដែលទទួលវ៉ាក់សាំងហើយពិតមែនក៏ប៉ុន្តែអត្រានៅតែមានអ្នកឆ្លងមានន័យថាចាក់វ៉ាក់សាំងដុសទី2ឬទី3រួចនៅតែមានអ្នកឆ្លងក៏ប៉ុន្តែវាកម្រមានន័យថាតិចតួចបំផុតដែលអាចឆ្លងក៏បើសិនណាជាមានការឆ្លងពិតមែនក៏មិនសូវជាធ្វើទុកអ្វីដែរគ្រាន់តែដូចអ្នកដាសាយធម្មតាអាចថាទៅជាមោះឈឺក្បាលចុករុយរាងកាយទៅប៉ុណ្ណោះអញ្ចឹងយើងមិនសូវជាបារម្ភប្រមាណទេអ្វីដែលយើងបារម្ភនោះគឺចំពោះអ្នកដែលមានជំងឺប្រចាំកាយអញ្ចឹងស្ថានភាពនេះហើយកលតិសៈនៃជំងឺ COVID កំពុងតែរីករាលដាលជាសកលហើយកម្ពុជាយើងក៏មានកិច្ចប្រកាន់មកដែរកន្លងមកនេះអញ្ចឹងប្រជាពលរដ្ឋភ្លេចគិតដល់ជំងឺមិនឆ្លងនៅពេលដែលគាត់មានជំងឺមិនឆ្លងកាត់ឡើងលើរាងកាយរបស់គាត់
ពេលនោះនៅពេលដែលគាត់ចែកដំដោយសារតែកូនកូនរបស់គាត់បាននាំនៅជំងឺឬក៏សេដ្ឋញាតិគ្រួសាររបស់គាត់ណាមួយបាននាំជំងឺចូលផ្ទះឱកាសដែលនាំឲ្យគាត់គ្រោះថ្នាក់ដល់អាយុជីវិតនឹងគឺច្រើនអញ្ចឹងជំងឺឆ្លងនិងជំងឺមិនឆ្លងវាតែងតែផ្សារភ្ជាប់គ្នាពិសេសគេបារម្ភបំផុតជំងឺប្រព័ន្ធផ្លូវដង្ហើមនេះតែម្ដងអញ្ចឹងយ៉ាងណាមិញឆ្លៀតក្នុងឱកាសថ្ងៃនេះខ្ញុំនឹងលើកយកប្រធានបទក៏ដូចជាចង់ផ្សារភ្ជាប់ជាមួយនឹងអ្វីដែលក្រុមហ៊ុន Vulcan មានហើយវាអាចឆ្លើយតបក៏ដូចជាជួយទៅដល់ប្រជាពលរដ្ឋបានច្រើនស្ទើររាប់សែនអ្នកទៅហើយនៅទាំងម៉ាឡេស៊ីក៏ដូចជាបាននៅកម្ពុជាហើយអ្វីដែលខ្ញុំនឹងលើកបន្តិចទៀតគឺវាពាក់ព័ន្ធទៅនឹងអ្វីដែលក្រុមហ៊ុនយើងតែងតែធ្វើកន្លងមកហើយវាបានជួយរំដោះប្រជាពលរដ្ឋរបស់យើងចេញពីអត្រានៃអ្នកជំងឺមិនឆ្លងនោះបានច្រើនហើយក៏អាចធ្វើឲ្យពួកគាត់រស់រៀនមានជីវិតមកវិញក៏មានច្រើនផងដែរអញ្ចឹងខ្ញុំមិនបន្តច្រើនទៀតខ្ញុំចង់ចូលមកប្រធានបទរបស់យើងហើយថ្ងៃនេះប្រធានបទរបស់យើងគឺពាក់ព័ន្ធទៅនឹងគេហៅថា Meat for Spray ដែលជាពាក្យមួយគិតថាគ្រប់គ្នាប្រហែលជាចាប់អារម្មណ៍របស់មួយពណ៌ស្វាយប៉ុន្តែវាបានជួយទៅដល់សុខភាពរបស់ប្រជាពលរដ្ឋរបស់យើងកន្លងមកមែនតែនទៅខ្ញុំក៏អត់ជឿដែរថាវារហូតដល់ខ្ញុំឲ្យតម្លៃវាថាវាជាមាសឬក៏វាជាគ្រាប់ពេជ្រពណ៌ស្វាយនោះគឺខ្ញីខ្មៅនេះខ្ញីខ្មៅពាក្យថាខ្ញីខ្មៅពីមុនខ្ញុំអត់ជឿថាមាននោះទេរហូតដល់ខ្ញុំអត់ចាំជឿថាគេលាបពណ៌ឬក៏យ៉ាងម៉េចបានធ្វើឲ្យវាពណ៌ស្វាយឬក៏ខ្ញីយើងធម្មតាគេបានចាក់បញ្ចូលនៅពណ៌ស្វាយណាមួយដែលធ្វើឲ្យវាខ្លាយទៅជាពណ៌ស្វាយអញ្ចឹងខ្ញុំអត់ទាន់ជឿតែរហូតដល់ខ្ញុំព្យាយាម research ឬក៏ស្រាវជ្រាវនៅក្នុង Google ផងនៅក្នុង YouTube ផងខ្ញុំតែងតែស្រាវជ្រាវមើលទៅលើ image ផងមើលទៅលើឯកសាររហូតដល់គេហៅថាកសែតល្បីធំៗនៅលើពិភពលោកទាំងប្រទេសជប៉ុននៅអឺរ៉ុបក៏ដូចជានៅប្រទេសថៃគេបានលើកឡើងអំពីក្រឆៃដាំដែលថាជ័យខ្មៅ Black Ginger នោះអញ្ចឹងស្រាប់តែឃើញក្រុមហ៊ុនមួយមានឈ្មោះថា Vulcan បានចាប់ដើមឲ្យសាកល្បងយកមកកម្ពុជាពេលនោះដូចជាថ្ងៃទី1ខែ7 2019ខ្ញុំបានទទួលនៅឆ្នាំនោះមួយកំប៉ុងពីលោកអគ្គនាយកនេះផ្ទាល់ខណៈពេលដែលឪពុកក្មេករបស់ខ្ញុំគាត់មានបញ្ហាដំបៅនៅនឹងជើងរបស់គាត់ហើយខ្ញុំនេះផ្ទាល់ជាអ្នកបានវះកាត់ជួយគាត់ពេលនោះគឺមែនតែនទៅ VO4 ឈ្មោះពីមុនគឺឈ្មោះ DO4 ហើយ DO4 នៅពេលដែលខ្ញុំមើលទៅលើឯកសារមួយចេញពីស្ថាប័នមរតីស្ថាប័នមួយរបស់រាជរដ្ឋាភិបាលម៉ាឡេស៊ីក្រមក្រសួងកសិកម្មហើយពេលនោះខ្ញុំបានព្យាយាមស្រាវជ្រាវមើលពាក្យថាអ្វីទៅជា O4 ហ្នឹង D អាចថាគេថា degenerative ជាប្រភេទជំងឺថយចុះនៃប្រព័ន្ធការពារ degenerative disease ហើយ O នោះគឺមានដល់ទៅ4វាមាន O1 នោះមានន័យថា reduce វាបន្ថយនៅអ្វីដែលมันគួរលើសឧទាហរណ៍ដូចអាស៊ីតมันចង់ឲ្យវាលើសខ្លាញ់มันចង់ឲ្យវាលើសហើយ score អីនេះយើងអត់ចង់ឲ្យវាលើសអញ្ចឹងវាតែងតែបន្ថយហើយមិនតែប៉ុណ្ណោះវាបាន remove មានន័យថា O ទី2ហ្នឹងគឺអត្តន័យរបស់វាគឺ remove យកចេញកោសិកាអាក្រក់មួយចំនួនត្រូវបានយកចេញដូចជាបញ្ហាអ្នកមានដំបៅខ្ទុះរលួយអីវាត្រូវបានយកចេញហើយ recharge វាបំពេញឡើងវិញមានន័យថាកោសិកាដែលខូចខានដែលយើងនឹកស្មានមិនដល់ថាវាមិនគួរតែលូតលាស់ឬក៏វាធ្វើឲ្យដំណើរការឡើងវិញបែរជាវាធ្វើឲ្យដំណើរការឡើងវិញ regenerate អញ្ចឹង O ទាំង4 O4 មានន័យថា remove reduce recharge និង regenerate អញ្ចឹងអត្តន័យរបស់វា4នោះនៅក្នុងឯកសាររបស់ស្ថាប័នមរតីដែលជាស្ថាប័នរបស់រដ្ឋនៃក្រសួងកសិកម្មនៅក្នុងប្រទេសម៉ាឡេស៊ីហើយក្រុមហ៊ុន Vulcan របស់យើងពីមុនបានខ្លាយជាដៃគូនៅជាមួយក្រុមហ៊ុននោះក្រោយមកក្រុមហ៊ុនរបស់យើងមានលទ្ធភាពគ្រប់គ្រាន់ក្នុងការគេហៅថា instruction រៀបចំឲ្យខ្លាយទៅជាក្រុមហ៊ុនវិកសប់មួយស្តង់ដាទទួលស្គាល់ដោយគេហៅថាក្រសួងសុខាភិបាលនៅម៉ាឡេស៊ីមែនតើទៅវាជាស្តង់ដាបែប GMP មួយដែលគេផ្ដោតសំខាន់ទៅលើការវិកសប់ការអនាម័យឬក៏ការធ្វើយ៉ាងម៉េចឲ្យវាល្អប្រសើរគេហៅ super extract technology នោះអញ្ចឹងគឺក្រុមហ៊ុនរបស់យើងគឺអាចដំណើរការរហូតមកដល់បច្ចុប្បន្នហើយក៏បានផ្សាយទៅជាក្រុមហ៊ុនមួយនៅក្នុងស្ថានភាព COVID-19 នេះបានធ្វើឲ្យសេដ្ឋកិច្ចនៃ
ៅក្នុងប្រទេសម៉ាឡេស៊ីមានន័យថាចំពោះអ្នកដែលជាសមាជិកឬក៏ជាដៃគូជាភ្នាក់ងារជាថ្នាក់ដឹកនាំនៅក្នុងប្រទេសម៉ាឡេស៊ីมันបានទ្រុបទ្រោមឬក៏มันបានប៉ះពាល់ទៅដល់សេដ្ឋកិច្ចមានតែការរីកចម្រើននឹងធ្វើឲ្យទទួលបាននៅពានរង្វាន់ផងដែរនៅក្នុងឆ្នាំ2020ហើយឥឡូវនេះខ្ញុំសូមចូលទៅ slide តែម្ដងសូម confirm បន្តិចអ្នកគ្រូសម្របសម្រួលតើមើលឃើញ slide ទេចាឃើញលោកគ្រូឃើញបាទអញ្ចឹងសូមអរគុណឥឡូវខ្ញុំថ្នាក់ដឹកនាំនៅក្នុងក្រុមនេះប្រហែលជាបានស្គាល់ខ្ញុំខ្លះខ្លះហើយពីមុនឬក៏អ្នកថ្មីទើបតែស្គាល់ថ្ងៃនេះខ្ញុំគ្រាន់តែសូមណែនាំត្រុសត្រុសខ្ញុំបានជាទីប្រឹក្សាវិទ្យាសាស្ត្ររបស់ក្រុមហ៊ុន Volcan International Cambodia ហើយក្រុមហ៊ុនមួយនេះមានន័យថាជាសាខាទី2បន្ទាប់ពីស្ថានភាពកណ្ដាលនៅម៉ាឡេស៊ីហើយខ្ញុំបានចូលរួមនៅការងារស្ម័គ្រចិត្តជាច្រើនកន្លងមកតួនាទីក្រៅពីការងារស្នូលនៅក្នុងក្រុមហ៊ុននេះគឺខ្ញុំបានជាអនុប្រធានអចិន្ត្រៃយ៍ក្រុមគ្រូពេទ្យស្ម័គ្រចិត្តសមាគមគ្រូពេទ្យឥស្លាមកម្ពុជាជានាយកប្រតិបត្តិ Clinic មិត្តភាពកំពង់ឆ្នាំងដែលជា Clinic មនុស្សធម៌ដែលយើងបើកដំណើរការកន្លងមកគឺមួយសប្តាហ៍បើកតែមួយថ្ងៃទេរៀងរាល់ថ្ងៃអាទិត្យប៉ុន្តែប្រហែលជាក្រោយចាប់ COVID នេះគឺ Clinic មួយនេះនឹងដំណើរការដោយមន្ទីរពេទ្យរដ្ឋវិញមានន័យថាបើជារៀងរាល់ថ្ងៃវិញមិនគិតចាំសារអតិថិជនគឺបើរៀងរាល់ថ្ងៃវិញហើយposition តាមប្រមាណនេះខ្ញុំមិនចាំបាច់លើកច្រើនទេកុំឲ្យខាតពេលវេលាហើយថ្ងៃនេះខ្ញុំគិតថាខ្ញុំនឹងផ្ដោតទៅលើ VO4 នេះហើយVO4 របស់យើងមានបញ្ជីការលេខ CAMN0094 ឆ្នាំ2021យើងទើបតែទទួលបានដោយសារតែការស្នើសុំតកតងទៅនឹងគេហៅថា health supplement ជាអាហារបំប៉នជាអាហាររូបត្ថម្ភជាអាហារជំនួយនេះគឺវាទាមទារឆ្លងកាត់នៅមន្ទីរពិសោធន៍ការឆែកមើលការត្រួតពិនិត្យតើវាមានសារធាតុសកម្មបែបណាវាពិតជាបានជួយដល់សុខភាពឬក៏អត់ហើយវាបានប៉ះពាល់ដល់សុខភាពឬក៏យ៉ាងណារហូតដល់ក្រសួងសុខាភិបាលកម្ពុជាបានចេញលេខបញ្ជីការឬក៏ចេញលិខិតអនុញ្ញាតប៉ុន្តែសូមជម្រាបត្រុសតកតងនឹងការស្នើសុំនេះមិនមែនថាផលិតផលនាំចូលមកយកទៅស្នើសុំបានទេវាទាមទារឲ្យយើងនឹងគឺរកគិលានុបដ្ឋាកសូមអធិស្ឋានទៅរកឱសថការីណាម្នាក់ចូលឈ្មោះតំណាងឲ្យក្រុមហ៊ុនហើយក្រុមហ៊ុនរបស់យើងគឺតាំងពីខែសីហា2020មែនតើទៅមួយឆ្នាំដែលយើងស្នើឲ្យបើគ្រឹះស្ថានអាហារនិហរណឱសថមានន័យថាក្រុមហ៊ុនរបស់យើងមានគ្រឹះស្ថាននឹងមួយដែលយើងអាចបញ្ជាទិញថ្នាំពេទ្យផ្សេងក៏បាននាំចូលថ្នាំពេទ្យផ្សេងក៏បានឬក៏នាំចេញទៅវិញក៏បានហើយមិនតែប៉ុណ្ណោះយើងអាចស្នើបញ្ជាទិញវ៉ាក់សាំងដែលយើងពេញចិត្តក៏បានឧទាហរណ៍ថាក្រុមហ៊ុន Volcan ចង់ឲ្យបុគ្គលិក Volcan ទៅអស់ចាក់ Pfizer ឬក៏ចង់ចាក់ Moderna អីនៅអាមេរិកគឺមានសិទ្ធិបញ្ជាទិញពីនោះមកបានដោយមិនមានបញ្ហានោះទេក្រសួងក៏បានឯកភាពនឹងអនុញ្ញាតដែរអញ្ចឹងស្ថាប័នក្រុមហ៊ុន Volcan របស់យើងគឺមានគ្រឹះស្ថានអាហារនិហរណអសតដែលចំណោះនឹងដើរតួនាទីសំខាន់ក្នុងការនាំចូលរផលិតផលដែលពាក់ព័ន្ធនឹងសុខភាពឬក៏អ្វីផ្សេងក្រៅពីនឹងជាឧទាហរណ៍ថាគ្រឿងបរិក្ខារមួយចំនួនបើតែពាក់ព័ន្ធវេជ្ជសាស្ត្រយើងអាចនាំចូលមកដោយស្របច្បាប់បានហើយក្រសួងសុខាភិបាលក៏បានអនុញ្ញាតឲ្យគេហៅថាបញ្ជីការនៃ VO4 capsule នេះគឺថ្មីថ្មីនេះដោយសារតែយើងស្នើសុំនេះមែនតើទៅ6ខែនេះជាច្បាប់គេហៅច្បាប់នៅក្នុងប្រទេសយើងគឺ3ខែនៅក្នុងមន្ទីរពិសោធន៍ក្នុងការស្រាវជ្រាវក្នុងការរករងឬក៏ត្រួតពិនិត្យហើយរហូតដល់ថ្នាក់ដឹកនាំឬក៏តំណាងឲ្យក្រសួងសុខាភិបាលគឺលោកជំទាវអវណ្ឌិនគឺគាត់លោកស្រីជាអ្នកនាំពាក្យរបស់ក្រសួងប៉ុន្តែលោកស្រីគឺមានតួនាទីសំខាន់លើការត្រួតពិនិត្យលើខាងនយោបាយកថាអូសាប់នេះអញ្ចឹងក៏បានឯកភាពឲ្យ VO4 នេះខ្លាចជា health supplement អញ្ចឹងគឺបច្ចុប្បន្នភាព VO4 គឺជាផលិតផលមួយស្របច្បាប់របស់ក្រុមហ៊ុន Volcan ហើយនេះជាលិខិតថ្លែងអំណរអរគុណមួយដែលខាងសមាគមគ្រូពេទ្យស្ម័គ្រចិត្ត
យុវជនសម្តេចតេជោភាសាបច្ចេកទេសហៅថាធីតាក្រោយពេលដែលក្រុមហ៊ុន hai nang pesjia khnyai khmal prophet ke ha tha v series mien tang pi v20 v04 do4 liquid mien tang pi vitamin v cafe black tea ai tang os nang sarop teu 156 phom pathan ba ket chea tek prah prahal chea 60 lien riel dae da jeung ban chou ruom chamnai khnung yutthania ka prayot prachang chmueu ban chlong covid-19 ni ei lou jeung chien chol ma dol tha v04 តាមពិតមុននឹងឈានដល់ VO4 ប្រហែលជាលោកគ្រូអ្នកគ្រូបានស្ដាប់នៅការអធិប្បាយមួយឬក៏ជា sport play មួយដែលចេញពីក្រុមហ៊ុន Walton ហើយខ្ញុំនេះផ្ទាល់ជាអ្នកដែលធ្វើ sport ពាណិជ្ជកម្មមួយនោះដែលនិយាយអំពី VO4 VO4 capsule វាជាប្រភេទក្រុមហើយក្នុងមួយកំប៉ុងបច្ចុប្បន្នភាពមានន័យថា VO4 នេះគឺមានចំនួនមិនមែន 30 ក្រមទេគឺរហូតដល់ទៅ 50 ក្រម ហើយចំណោះរបស់វាគឺ 130 មីលីក្រាម នេះ 200 មីលីក្រាម អាចថាគេបូកបន្ថែមជាមួយនឹង gelatin ដែលជាកាប់ស៊ូរបស់វា ដែលគេផលិតចេញមកពី គេហៅថា gel នៃរុក្ខជាតិ ប្រភេទដូចជា គេហៅថា spy spy អីហ្នឹងគឺគេអាចយកមកឆ្នៃទៅជាកាប់ស៊ូរបស់វា អញ្ចឹង អ្នកដែលអាចទទួលទានសំបីតអ្នកបួសដែលគាត់តាមនៅប្រភេទសាច់ពួរជេឡាទីនខ្លះគេយកមកពីខ្លាញ់សាច់មានខ្លាញ់សាច់ជ្រូកអីចឹងទៅដែលគេយកមកធ្វើជាកាប់ស៊ូលប៉ុន្តែវាអូហ្វររបស់យើងគឺអត់ប្រើនៅសារធាតុសាច់ណាមួយទេដើម្បីឲ្យអ្នកដែលបួសគេហៅថាអ្នកបួសមួយចំនួនក៏ទទួលតាមនៅប្រភេទនោះអញ្ចឹងគាត់អាចទទួលទាននៅវាអូហ្វរកាប់ស៊ូលដោយមិនប៉ះពាល់ដល់ ការបួសរបស់ពួកគាត់ពាក់ព័ន្ធនឹងផ្លែជីងចើអេកស្ត្រាក់នេះមានន័យថាខ្ញីខ្មៅនេះមិនមែនជាយកមកទាំងដុំហើយយកមកកិនហើយយកដាក់ចូលទៅក្នុងកាប់ស៊ូលទេវាទាមទារអេកស្ត្រាក់មានន័យថាសុភអេកស្ត្រាក់តិចណូឡូជីនឹងគឺយកតែអ្វីដែលសកម្មបំផុតវាមិនខុសអ្វីដែលគេហៅថាឈើធំធំឬក៏ក្លឹមចាន់គេរុករកតែក្លឹមរបស់វាហើយគេយកមករំងាស់ យកតែទឹករបស់វាដោយទឹកប្រមាណលីត្របានវិញតែត្រឹមប្រមាណដំណក់នោះទេចង់មានន័យបែបហ្នឹងហើយវាគេហៅថាមេតូស៊ីហ្វ្លាវ៉នៅក្នុងខ្ញីខ្មៅនេះគឺសម្បូរមែនតើរីចអេនប៉ូលីមេតូស៊ីហ្វ្លាវ៉នវាសម្បូរហើយនៅក្នុង VO4នេះទំហំ130មីលីក្រាមនេះបើយើងប្រៀបធៀបជាមួយនឹងគីឡូដែលអាចទទួលទានបានអញ្ចឹងចាប់ពីអាយុស្ទើរតែពី2ឆ្នាំទៅអាចទទួលទានបាន ព្រោះមួយគ្រាប់របស់វាគឺសម្រាប់អ្នកដែលមានទម្ងន់10គីឡូអញ្ចឹងបើយើងប្រៀបធៀបទៅលើកុមារដែលមានអាយុ 2 ឆ្នាំជាទូទៅ 12 ឬក៏ 15 គីឡូឯណោះអញ្ចឹងគឺក្មេងអាចទទួលទានបានប៉ុន្តែយ៉ាងណាមិញយើងបារម្ភខ្លាំងថាដាក់ម្ដងមួយគ្រាប់តែម្ដងអាចនាំឲ្យក្មេងនោះក្តៅខ្លួនអីជាដាប់អញ្ចឹងប៉ុន្តែក្មេងអាចទទួលទានបានពីអាយុ 2 ឆ្នាំទៅក៏អាចទទួលទានបានហើយចំពោះទម្ងន់ 60 គីឡូវាស្មើ 6 គ្រាប់ប៉ុន្តែមិនចង់ឲ្យលេ 24 ម៉ោង ចែកជាមួយនឹង 3 អញ្ចឹងវាស្មើ 8 ម៉ោង ម្ដង អាចញ៉ាំម្ដង 2 គ្រាប់ 2 គ្រាប់ ព្រឹក 8 ម៉ោង ក្រោយ 2 គ្រាប់ ទៀត ឬក៏ពេល ថ្ងៃ 2 គ្រាប់ និង ល្ងាច 2 គ្រាប់ តែប្រសិនបើ បុគ្គលនោះ គាត់ អត់ចង់ ទទួល ទាន ថ្ងៃ ទេ អាច ទទួល ទាន ព្រឹក 3 គ្រាប់ ល្ងាច 3 គ្រាប់ សម្រាប់ អ្នក ដែល មាន ទម្ងន់ 60 គីឡូ អញ្ចឹង គឺ អាច ទទួល ទាន បែប ហ្នឹង តាម ការ ណែ នាំ របស់ គេ ហៅ ថា Chief Nutrition ប្រធានផ្នែកអាហារូបត្ថម្ភនៃក្រុមហ៊ុន Walton របស់យើងស្នាក់ការនៅកដាលអញ្ចឹងយើងងាកមកមើលបន្តិចថាតើខ្ញីខ្មៅនឹងជាអ្វី Black Ginger ជាភាសាបច្ចេកទេសដែលយើងគ្រប់គ្នាអាចទៅ research បន្តបានទៅស្រាវជ្រាវបានប៉ុន្តែថ្ងៃនេះខ្ញុំគ្រាន់តែលើកទ្រុសទ្រុស នៅពេលដែលយើងមានដៃគូឧទាហរណ៍ថាជាជនជាតិម៉ាឡេអញ្ចឹងជួនកាលគាត់អត់ដឹងថាប្លែកជីងចើជាស្អីទេតែបើយើងនិយាយថាហាលៀហ៊ីតាំងអញ្ចឹងអាចថាគាត់យល់ជាងអញ្ចឹងណាបាទហើយចំពោះថៃប្រទេសថៃគឺយើងអាចហៅថាក្រឆៃដាំ
ពូនៅថៃគេហៅថៃយិនសិនជនជាតិមកផ្នែកនៃប៉ៃខាងជើងនៃប្រទេសថៃគេហៅថាថៃយិនសិនអីចឹងទៅគេយកខ្ញីខ្មៅហ្នឹងទៅប្រើជាថាមានតែប្រទេសថៃទេដែលមានប្រភេទខ្ញីខ្មៅហ្នឹងតាមពិតខ្ញីខ្មៅមាននៅកម្ពុជាយូរមកហើយហើយពូជបំពេញរបស់វាគឺស៊ីជីបេរីស៊ីនេះវាដោះនៅតែតំបន់ត្រូពិចមានន័យថាតំបន់ក្តៅហើយសើមហើយវានៅតំបន់ដែលមានទីខ្ពស់ តាំងពីមកប៉ុនឆ្នាំមុនមកម្លេះដែលមានហើយខ្មែរយើងមែនតើគឺបើយើងទៅសួរចាស់ចាស់ថាខ្ញីខ្មែរគាត់ស្អាកនឹងអត់ដឹងដែរតែប្រសិនបើយើងសួរគាត់ថាស្គាល់ប្រទីលខ្លាមឆ្កែទេមិនចិនច្បាស់ជីគាត់ដឹងហើយបច្ចុប្បន្ននៅភ្នំគូលែននៃខេត្តសៀមរាបឬក៏គូលែននៅប្រទេសថៃហ្នឹងគឺសម្បូរដែរបច្ចុប្បន្នណាប៉ុន្តែសម្រាប់ក្រុមហ៊ុនរបស់យើងវានិយោគទៅលើ អញ្ចឹងស្រ័យលោកគ្រូអ្នកគ្រូនៅក្នុងក្រុមស៊ូមចូលមកសូមបិទនៅសម្លេងមូតបន្តិចចា៎ខ្ញុំនឹងបន្តទៀតតើតើខ្ញុំខ្មែរនេះទៀតគឺវាមានគេហៅថាសារធាតុសកម្មរបស់វាពីមុនគេអត់ដឹងនោះទេរហូតដល់ក្រោយមកគេហៅក្រុមអ្នកវិទ្យាសាស្ត្រស្រាវជ្រាវទៅលើផ្នែកគេហៅឱសថបុរាណ ដែលក្រុមនោះគេឲ្យឈ្មោះថាកាំហ្វារីផាវីហ្វ្លូរ៉ារហូតដល់គេហៅថាឈ្មោះវិជ្ជសាស្ត្រហ្នឹងគឺកាំហ្វារីផាវីហ្វ្លូរ៉ាបែរណែនទៅអ្នកដែលរកឃើញថាវាជាខ្ញីខ្មៅហើយមានសារធាតុសកម្មគឺឈ្មោះក្រុមហ្នឹងហើយក្រុមហ្នឹងរកថ្ងៃនៅពេលដែលយើងរីស៊ឺចទៅលើប្លែកជីងចើឯកសារមានតិចជាងយើងប្រើឈ្មោះកាំហ្វារីផាវីហ្វ្លូរ៉ានេះទេហើយក្រុមនេះ ដែលធ្វើឲ្យនៅជប៉ុនក៏គេស្គាល់ចាប់ដើមសិក្សានៅសាកលវិទ្យាល័យធំៗដែលពាក់ព័ន្ធទៅនឹងវិជ្ជាសាស្ត្រឬក៏ឱសថបុរាណគឺត្រូវបានយកទៅសិក្សានឹងគឺដោយក្រុមនឹងតែម្ដងហើយប្លេជីងចើអេកស្ត្រាក់នេះគឺយើងឃើញហើយមានន័យថា 7.7 មេតុកស៊ីហ្វ្លាវ៉នមានន័យថាសារធាតុសកម្មទាំងពីរនេះ គឺវានៅក្នុងខ្ញីខ្មៅហើយមិនតែប៉ុណ្ណោះមេតុកស៊ីហ្វ្លាវ៉នហ្នឹងគឺវាជាសារធាតុសកម្មមួយដែលយើងអាចនិយាយបានថាវាជាបណ្ដុំប្រូតេអ៊ីនអាមីណូអាស៊ីតហើយបៃអូហ្វ្លាវ៉ណយគឺជាគេហៅថា rich of vitamin ហើយក្នុងនោះគឺមែនតើគឺវាជាវីតាមីនស៊ីនឹងតែម្ដងហើយយើងមើលឃើញហើយវីតាមីនស៊ី វីតាមីន E វីតាមីន A នេះវាជួយទប់ស្កាត់ពីហានិភ័យនៃការរលាក វាជា anti-inflammatory តិចតិចខ្ញុំនឹងលើកបន្តបន្តថាតើសារធាតុសកម្មទាំងពីរនៅពេលដែលវានៅជាមួយគ្នាឬក៏នៅពេលដែលយើងទទួលទានចូលទៅក្នុងរាងកាយរបស់យើងនោះតើវានឹងជួយអ្វីបានខ្លះនេះជាប្លែកជីងចើឬក៏យើងអាចហៅថាខាំវ៉ារីផាវីហ្វ្លូរ៉ានេះយើងអាចរីស៊ឺចពាក្យទាំងពីរនៅក្នុង Google ហើយយើងមើលទៅលើឯកសារជាច្រើនគឺសម្បូរមែនតើឬក៏យើងអាចនិយាយបានថា benefit of plagiature ក៏បានដែរគឺពេលនោះយើងនឹងឃើញនៅអត្ថប្រយោជន៍ហើយអត្ថប្រយោជន៍នេះគឺខាងក្រុមហ៊ុនបានយកមកបកប្រែឬក៏ចូលរួមប្រជុំនៅគណៈកម្មការបកប្រែទៅតាមឯកសារជាក់ស្ដែងមួយក្នុងនោះគឺវាបង្កើននៅចំណងថាមពលផ្លូវភេទពិសេសផ្ដោតទៅលើផ្លូវភេទបុរសដែលគាត់មានបញ្ហាដោយសារតែអរម៉ូន testosterone របស់គាត់ថយចុះព្រោះតែកត្តាស្ត្រែកត្តាគេងមិនបានគ្រប់គ្រាន់ឬក៏មានជំងឺទឹកនោមផ្អែម ឬក៏មានជំងឺប្រចាំកាយណាមួយផ្សេងទៀតដែលនាំឲ្យបញ្ហានោះបាត់បង់ឬក៏គាត់ខានរយៈពេលយូរឬក៏គាត់គេហៅថាមានកត្តាផ្សេងៗដែលជាហេតុនាំឲ្យកើតនៅបញ្ហាហ្នឹងហើយមិនតែប៉ុណ្ណោះវាជួយទប់ស្កាត់នៅកោសិកា anti-cancer បន្តិចទៀតខ្ញុំនឹងបង្ហាញនៅឯកសារដែលដកស្រង់ចេញមកហើយវាការពារពីជំងឺពុកឆ្អឹងជំនួយដល់សាច់ដុំនិងសន្លាក់ផងដែរអញ្ចឹងអ្នកមានជំងឺសន្លាក់មួយចំនួនគេយកខ្ជិលខ្មៅនេះ គឺទទួលទានទៅមួយថ្ងៃដំបូងអាចថាចប់រយខ្លាំងបន្តិចប៉ុន្តែរយៈពេល3ថ្ងៃក្រោយមកវាចាប់ផ្ដើមធ្វើឲ្យបុគ្គលនោះនៅជាស្រួលទៅវិញពាក់ព័ន្ធនឹងការគ្រប់គ្រងជាតិស្ករនិងការពៀវិហានិភ័យជំងឺទឹកនោមផ្អែមវាជាការប៉ិនអ្នកខ្លះគឺអត់ជឿនោះទេប៉ុន្តែខ្ញុំនិយាយដោយស្មោះត្រង់អ្នកជំងឺជាច្រើននៅពេលដែលគាត់ប្រើតែថ្នាំពេទ្យមួយមុខ A1C របស់គាត់ហាក់បីដូចជាមិនចាស់លឿននោះទេមានន័យថាគាត់ទទួលទានថ្នាំពេទ្យមួយមុខវាចាស់ដែរលុះត្រាតែព្យាបាលនោះត្រឹមត្រូវមែនតើហើយអ្នកជំងឺសហការចិត្តដិតមែនតើតែនៅពេលដែលយើងបន្ថែមនៅសារធាតុមេតុកស៊ីហ្វ្លាវ៉នឹងបៃអូហ្វ្លាវ៉នយនេះហើយយើងមិនចោលនៅថ្នាំពេទ្យដែលគេកំពុងតែព្យាបាលនោះយើងព្យាបាលទៅតាមហ្គាយដ្លាញរបស់ International Guideline
ើយយើងបូកជាមួយនឹងអ្វីដែលក្រុមហ៊ុនយើងមានពិសេសគឺជាផលិតផលដំបូងគេបង្អស់នៃក្រុមហ៊ុន Volcan គឺ VO4 ដែលចម្រាញ់ពីខ្ញីថ្មសុទ្ធដែលមានសារធាតុសកម្មមេតូស៊ីហ្វ្លាវនិង Bioflavonoid នេះបានជួយទៅលើអ្នកជំងឺច្រើនមែនតើជាស្ដាយខ្ញុំនេះផ្ទាល់មានន័យថាតាំងពីខ្ញុំចូលរួមជាមួយនឹងក្រុមហ៊ុននេះដោយសារតែខ្ញុំបានយកតអានឲ្យអ្នកដែលនៅជិតខ្លួនខ្ញុំមែនតើប្រាទាំងឪពុកម្ដាយឪពុកម្ដាយក្មេងហើយអ្នកជំនាញពិសេសសត្វអ្នកមានជំងឺធ្ងន់ធ្ងរដែលដំបូងយើងបារម្ភខ្លាចមិនហ៊ានឲ្យគាត់ប៉ុន្តែដោយសារតែយើងគិតថាអត់មានជំរើសយើងភ្ញាក់ធ្វើការសាឡបងទៅចុះប៉ុន្តែវាធ្វើឲ្យមានការឆ្លើយតបល្អគាត់ក៏អរគុណយើងក៏រីករាយអញ្ចឹងក្រុមហ៊ុនក៏បានរីកចម្រើនមកដល់បច្ចុប្បន្ននេះតាក់ទងនឹង Bioflavonoid នេះដូចខ្ញុំបានលើកឡើងអញ្ចឹងវាជាប្រភេទបណ្ដុំ rich of vitamin ហើយក្នុងនោះវាមានវីតាមីន C និង E នេះឯងអញ្ចឹងវាតែងតែជួយទៅដល់បញ្ហារលាកឬក៏ពិសេសផ្នែកអាឡែស៊ីឬក៏បញ្ហាតាក់ទងនឹងគេហៅក្រពះពោះវៀនអីជាដើមហើយគុណប្រយោជន៍របស់ VO4 ក្នុងនេះមានច្រើនគឺដោយសារចេះទេតាមពិតវាពាក្យពណ៌នឹងផ្ដល់ធម្មពលហ្នឹងគឺវាពិតហើយដែលសារវាជំរុញអរម៉ូនហើយវាជាបណ្ដុំនៃប្រូតេអ៊ីននិងវីតាមីនអញ្ចឹងវាច្បាស់ជាពង្រឹងនៃប្រព័ន្ធការពាររាងកាយវាសម្រួលអរម៉ូនបរោះឈ្មោះថា Testosterone ប៉ុន្តែសួរថាស្អីស្អីផ្សេងទៀតនេះតើយ៉ាងម៉េចទៅបានច្រើនបើឡាវាជាការពិតដែលសារតែអ្នកជំងឺដែលគាត់មានបញ្ហាហ្នឹងពិសេសលើសន្លាក់អីហ្នឹងគាត់តែងតែ recommend មកវិញនៅពេលដែលគាត់ទទួលទានទៅគាត់ថាបញ្ហាចុកកភួនជើងឈឺនៅចង្កេះសន្លាក់បែរជាបានដែរអាពីមុនដែលគាត់តែងតែឈឺរាប់សប្តាហ៍ឆ្នាំគាត់បែរជាល្អមកវិញអ្នកខ្លះឆ្លងរហូតដល់ពីកែដោយសារតែស្លាប់មួយជំងឺខ្លួនប៉ុន្តែគាត់ពេលដែលទទួលទានវារយៈពេល1ខែ2ខែ3ខែទៅស្រាប់តែគាត់អាចដើរឡើងវិញកម្រើកឡើងវិញអញ្ចឹងអ្វីដែលយើងកត់ត្រាទុកនេះយើងអត់ចង់ឲ្យបាត់បង់នៅផុសតាមដែលវាជាកាយប្រាប់មកវិញឆ្លើយតបមកវិញនៃអ្នកជំងឺពិតអញ្ចឹងអ្វីដែលយើងបានសរសេរបញ្ចូលនេះវាគឺជាសាក្សីមួយដ៏សំខាន់ដែលអ្នកជំងឺបានផ្ដល់មកវិញនៅពេលដែលពួកគាត់ព្យាបាលអ្វីផ្សេងតែវាជួយដល់អ្វីផ្សេងផ្សេងនោះជាច្រើនថែមទៀតហើយពីមុនការពិតទៅគឺកាលឌីអូហ្វគាត់ទទួលទានមួយយប់ដំបូងមានន័យ5ថ្ងៃដំបូងតែមួយយប់មួយក្រមទេតែចាប់ពីថ្ងៃទី6ឡើងទៅគឺម្ដងពីក្របវិញតែសារតែវាក្តៅពេកអញ្ចឹងនៅតែសារតែប្រព័ន្ធហើយក្មេងប្រើអត់បានលើក្រុមហ៊ុនបែប extra រក្សាគុណភាពដដែលប៉ុន្តែយើងបន្ថយនៅបរិមាណបន្តិចដើម្បីឲ្យអ្នកប្រើប្រាស់នោះมันមានផលរំខានច្រើនជាងដូចមុននេះពាក់ព័ន្ធទៅនឹងគេហៅថា Metoxy Flavon ក្រោយនៅពេលដែលយើង Super Extra អញ្ចឹងវាមានអីខ្លះវាទប់ស្កាត់ពីការជួយចាប់ដែរវាទៅជំរុញឲ្យគេហៅថា neuron របស់យើងប្រព័ន្ធសរសៃប្រសាទរបស់យើងនោះมันអាចធ្វើឲ្យគាត់នឹងដឹងញៀននៅឈឺប្រមាណហើយវាជួយទៅដល់មុខងារគ្រូបាល់ថែមទៀតអ្នកដែលមានបញ្ហាគេហៅថា Parkinson ដូចដើរញាក់ញ័រឬក៏អ្នកដែលវង្វេងវង្វាន់គេហៅ Alzheimer អីហ្នឹងគឺវាបានជួយទៅលើបុគ្គលនោះឲ្យមិនតែប៉ុណ្ណោះដូចខ្ញុំបានលើកឡើងថាអ្នកដែលមានហានិភ័យបញ្ហារលាកឬក៏ដំបៅដោយសារទឹកនោមផ្អែមឬក៏ខ្លះដំបៅមហារីកអីហ្នឹងគឺវាបានជួយបានមួយកម្រិតធំផងដែរព្រោះវាជា super food ចាស់ខ្ញុំអាចនិយាយបានថាវាជាសារធាតុសកម្មដ៏អស្ចារ្យមួយដែលកម្រដែលរុក្ខជាតិដទៃមិនមាននោះហើយមិនតែប៉ុណ្ណោះវាជំរុញឲ្យគេហៅថាធម្មពលវាធ្វើឲ្យមាំទាំតែម្ដងនៅលើបុគ្គលនោះហើយ anti cancer វាប្រឆាំងទៅនឹងកោសិកាមហារីកផងដែរហើយមានច្រើនជាងនឹងទៀតប៉ុន្តែគេអត់បានលើកឡើងព្រោះអ្វីដែលសំខាន់គឺដូចយើងបានឃើញអញ្ចឹងវាជំរុញឲ្យកោសិកាធ្វើ metabolic បានល្អអញ្ចឹងគឺវាតែងតែប្រឆាំងជាមួយនឹងរហូតដល់អ្នកកើតមុនមួយចំនួនមែនតើឥឡូវសារលបងជាស្ដែកអ្នកកើតមុនដែលមានខ្ទប់ដកក្របរបស់វាហើយយកម្សៅរបស់វាលាយជាមួយទឹកដៅហើយយកសម្លីដែលត្បាល់ទៅជាចលក់ហើយយកមកតប់ចុចកន្លែងមុនរបស់គាត់មួយយប់ស្អែកគឺនឹងស្ងួតមកវិញមានន័យថាលែងមានខ្ទួសវានឹងកាត់ខ្ទួសនឹងចេញអស់តែម្ដងហើយនេះពាក្យប៉ុននឹង neuron វាបញ្ចេញនៅហើយវាជំរុញឲ្យប្រព័ន្ធសរសៃប្រសាទបញ្ជារបស់យើងធ្វើការបានល្អហើយមិនតែប៉ុណ្ណោះវាធ្វើឲ្យមានធម៌ពលតែម្ដងនៅពេលដែលយើងទទួលទានអញ្ចឹងបានចាស់ចាស់បុរាណនៅពេលដែលប្រើនៅខ្ញីខ្មៅទៀតពិតរបស់គាត់គឺដើម្បីបំពន់សុខភាពមានន័យថាបំពន់ធម្មពលហើយស្រីស្រីគឺសម្រាប់ផ
này từ lơ sầm rọ nâng tai mặt đỏ chẳng nghe bạn hay ní việc con từ nâng metabolic việc con nâng ca áp thể ca bụng bay này sa rơ thiên đầm bay ai việc này thì chia tham một pol chẳng nên pe đài dân từ tu tiên chia sạch cả đài protein cả đài chia plain cả đài chẳng bớt sân này chỉ admin ông sim nào mũi đầm bay từ cạnh đánh được từ bụng lai vía chẳng bị ai khai từ chia tham một pol ban này chúng tham một bộ năng ăn đôi dương tự tu tiền score carbon hydrate protein khoáng ấy nữa nơi về đây hộp cho tới viên tay ta bấm bay nhưng ưu tiên hoa thay cái hạt polysaccharide viên năng bấm bay tới chia disaccharide tới chia monosaccharide về nó viên các bạn khai thì chia molecule score mùi đó tuổi mùi đã cho từ không có gì cả sạch đom được có tập tục nên không phải chỉ đạt việc quan năng blood vessel dilator chúng vì tăng tài thuốc ở society chiếm miền cà ri tổng hôm chẳng lùm hô chiếm cứ sử dụng một nhạc là miền bánh hà strach ấy ní cứ tăng tài thuốc ở quán nước bạc bóng strach lươn đại sản tại lùm hô chiếm nôm oxygen nôm xa rực thiệt trình châm từ căn khu của báo cao sĩ cạp xinh xinh cực chùm nuốn hai chùm bố nhạc là miền bánh hà lơ xâm phí chiếm đại sản tại society chiếm rùm căn tà thuốc nhưng chẳng lùm hô chiếm căn tà khăn bốc căn tà khăn chẳng là năng vì thuở ai xâm biệt chiếm xâm biệt nơi khả năng sở sai chiếm ạ tà rí nâng cư cân tài cấp hút chẳng thuở ai bộ cố nó cân tài nghi nâng lược chiếm chẳng chùm ngư lược chiếm vì chi chùm ngư mũi đó xa hẻ mình này thay chùm ngư mũi tràn trên kê bằng óc ai thà lệnh mũi nơi lời bị phục lộp và chùm bắn rô thà cực tế miến hay cực cả lại miến mình thà bị chia bởi tế cung bông ạ phí vọt rồi có bởi tế bàn riêng chùm ràn hai tế chúng cứ dùng cụ chạp ở rõm hay trời tạo ra xung khăn hay dọc chất tục đạc ca bia bia hà nịp hay nè để nó mở cán chúng cứ dùng miệng một xoay chôn thẳng ở khi việc con nâng phụ ở dương mòm tuôm phụ ở dương rừng mòm nít xem bàn lường hay chân mình bật tỏ thế hay nít việc con nâng bánh hà môn ấy nó có nơi khăn nông đánh hay mùi tiết nít xưa chúng nâng xung khăn đại dương bà chấp bán mơ khơi anh ta vì ai chui từ đâu nè miền bắc nhà hai miền đông không có biển hai miền đông không có biển miền trung một hai helicobacter pylori miền đông này miền tây đặt phở ở miền đông bằng ở hậu đông nè khác cứ clear có biển nước biển đại dương prapra nam mình ban trong tàu hỏi ca sầm lấp miền đông này mình nghe để trong trong gì thà bị khác do nam mà tu đại pharmacy cái cục bùng lũ nắng do một tu tiến chun ca up làm tiền bà nè chung người ở đăng pi đặc biệt ship ba ở đăng pi cái lại chúng ta nghe những con tàu lớn trụ trụ bị làm tết đại lang xâm nhập vào mà vì nó cứ tìm mối cái hạt hà eradication treatment H pylori positive mình này thà vì chỉ cần chỉ bàn mũi chín đằng rước vì trời miền rụp một mũi anh thà pi sa bàn được bốn trời pra này năm sa pi mông om cho khnía hai bốn chỉ mỗi năng PPI cả proton ham inhibitor đối chia cầm omeprazole được gọi isome isome anh chân tàu hay rịa phê bụng sắp đá cái pra tại mùi bốc cực cư trong PPI nó tại mặt đó hỏi bà sân bà dương kết hạ nẹp xế ai ta rồi liếc vậy xế nó cư dân pra thân nằm bằng bạc ca rồi liếc cư quát nâng bạc rồi liếc mình này tha rồi liếc chương rồi liếc này rồi liếc nó lời phê pra ăn xét bài chỉ việc bạc rồi liếc tại chung phố cực phía nẹ đà rồi liếc cực phía dân do ăn xét bọt đá vì mà nâng đột viên cần tạ thám ai bị khai nôm ai kli gấp bia cũng chẳng cả prapra năm trời cả phòng bia vận tải tham phari pauli flora này vì ai rồi hốt đau kia như vậy bạn tha vì ai sầm lâm rồi có ai tục tôi chụp mũi năng helicobacter pylori này bạn đòi dùng từ lời hạt phao thì mũi vì bệnh sam nơi acid nơi không gấp bia rồi bỏ dở hai đồng bào đã ban rồi liệu rồi năng việt phơi ở xa lằng phình chẳng đi chụp pin đi chụp rừng mũi đau dùng cù cọc sờ sờ tháng mình nghĩ thế đã cao năm tết đã bị muốn trong tay đã lương ha cao bị năm sa bị mốc om một chỗ kia cho mỗi năng PPI nếu đâu có biết mình nghĩ làm thế tại lấy bài chỉ khơi ai cả sa đã kia lược lang bị lại chân chờ đã vì mình sao thiết sạc cam đã công chắc nên sầm lạp nếu không có biết ban nhóm phần chỉ khơi play sầm lạp nhóm hai vì mấy sầm lạp nhóm mình đây ai đưa tới ở nơi cư trong chạy rum lấy thay vì chỉ cả bệnh mình men cái chạy tại problem đấy vì chỉ cả đọt sang chân khi tôi sau ở đây đôi chỉ cả sau chỉ yếu đôi việc quan năng anti inflammatory nên chẳng vì affect từ bệnh ha đời xa tại cái thằng campharia pyrifora vì tại tại tự chui thôi ai có gì nghe rồi có tự tung tôi là vậy đã tiêm rồi liệu đôi chỉ niệm biên bệnh hay liệu nơi sẵn la rồi liệu nơi năng sạch đông rồi có bệnh hay chưa chọc chăm rồi liệu vậy mũi nó cứ việc tăng tự chui từ lừa được đó
នេះអធិការសិក្សាបានលើករួចអញ្ចឹងឥឡូវនេះខ្ញុំសូមបង្ហាញស្លាយនេះមួយខ្ញុំចាប់អារម្មណ៍ដែរនៅក្នុងខ្ញីរបស់យើងយើងគ្រាន់តែដឹងថាខ្ញីក៏វាជារឿងមួយដែលកំពុងតែពេញនិយមដែរខ្ញីធម្មតាប៉ុណ្ណោះក៏គេគ្រប់គ្នាបានពេញនិយមសួរថាអីដោយសារតែពួកគាត់ធ្លាប់លឺតែខ្ញីធ្លាប់ឃើញតែខ្ញីធ្លាប់ហូបតែខ្ញីសម្បីគាត់ហូបបាញ់ចានឹកក៏មានខ្ញី គាត់ខឹងជានីគោជ្រូកក៏គាត់ដាក់ខ្ញីហើយពេលខ្លះទៀតខ្ញីនឹងត្រូវយកទៅធ្វើជ្រក់ជ្រក់សសក់បាយសាច់មាន់អីក៏ដាក់ខ្ញីអញ្ចឹងគាត់បានទទួលទានអានឹងរាល់ថ្ងៃអញ្ចឹងមាន់របស់គាត់បានចំចាំវាហើយគុកបាលភ្នែករបស់វាបានឃើញអញ្ចឹងសារធាតុនៅក្នុងខ្ញីយើងមិនបដិសេធទេក៏មានសារធាតុសកម្មវាដែរហើយត្រុកស៊ីស៊ីសាមិកអាស៊ីតនេះមែនតើវាជាសារធាតុសកម្មមួយដែរដែលវាជួយកុំឲ្យកោសិកានឹងគឺ ចាំខូចហើយវាជំរុញឲ្យមានថាមពលដូចគ្នាប៉ុន្តែខ្ញីខ្មៅនេះវិញខាំហ្វារីផាវីហ្វ្លូរ៉ានេះវិញគឺវាមានសារធាតុសកម្មមេតុកស៊ីហ្វ្លាវ៉នដែលទៅលើរុក្ខជាតិផ្សេងៗស្ទើរតែគ្មានបើមានមានន័យថាឧទាហរណ៍ថាដើមឈើមួយដើមធំវាមានតែស្មើនឹងមួយចំណិតតូចរបស់ខ្ញីខ្មៅអញ្ចឹងគេគិតថាការយកវាមកប្រើប្រាស់វាខាតវាអត់ត្រូវឧទាហរណ៍ថា ឈើអ្វីមួយត្រូវចាំបានមេតុកស៊ីហ្វ្លាវ៉នជាបានវាទៀមទាកាប់ដើមឈើមួយដើមហើយយកមកដាំអញ្ចឹងវាទៀមទាទឹក3-4ពាងឯណោះដើម្បីយកមកទទួលទានអញ្ចឹងយើងមើលឃើញថាខ្ញីខ្មៅវាមានសារធាតុសកម្មមួយនេះដែលធ្វើឲ្យគេហៅថារាងកាយរបស់យើងកំពុងតែត្រូវការចិញ្ចឹមបាច់បើយើងប្រៀបធៀបជាមួយនឹងខ្ញីធម្មតាគឺខុសគ្នាឆ្ងាយណាស់តែពេលខ្លះយើងអត់ដែលភ្លក់អ្នកខ្លះអត់ដែលដឹងអត់ជឿថាមានពេលខ្លះដូចខ្ញុំដំប
ូចវាដូចផ្កាដូចអីជាដើមនៅក្នុងក្រុមហ៊ុន Volcan របស់យើងបច្ចេកវិទ្យា technology គឺមែនតើទៅគឺមហាទំនើបបំផុតហើយរហូតដល់យើងឯងនិយាយបានថា super extra technology bio technology អញ្ចឹងយើងធ្វើឲ្យវា extra បានវាមិនធម្មតាទេមានន័យថាអ្វីដែលគេអាចចម្រោះបានខ្ញុំឧទាហរណ៍ថាបើគេឲ្យក្លឹមចាំយើងមកដុំ1គីឡូប៉ុន្តែបើយើងអត់មានបច្ចេកវិទ្យាក្នុងការធ្វើវាទេជួនកាលយើងយកទឹករបស់វាមួយដំណក់លេខ1គឺអត់បានទេតែបើសិនណាជារបស់នោះទំនើបរបស់នោះល្អហើយគេមានជំនាញបច្ចេកទេសអញ្ចឹងគេអាចយកវា1គីឡូនោះឲ្យបានរហូតដល់កន្លះលីត្រអីជាដើមនេះជាការឧទាហរណ៍មួយដើម្បីក្រន់តែភ្នាក់អារម្មណ៍របស់អស់លោកលោកស្រីលោកគ្រូអ្នកគ្រូនៅក្នុង Zoom នេះហើយតោះអស់នេះគឺខ្ញុំបានលើកឡើងរួចមកហើយអញ្ចឹងពេលវេលាក៏គៀកនឹងមកដល់ខ្ញុំទៅពេលវេលាខ្លះសម្រាប់លោកគ្រូអ្នកគ្រូសួរហើយឆ្លៀតឱកាសនេះពីមុនយើងមាន VR form DR form 60គ្រាប់ក្រោយមក30គ្រាប់បន្ទាប់មកនៅសល់50គ្រាប់ហើយបច្ចុប្បន្នភាព VR form 1អាចបំបានកាយគេហៅថាបំលែងខ្លួននៅពេលដែលវាទៅផ្សំគុំជាមួយនឹងកាហ្វេលេខ1នៅប្រទេសប្រេស៊ីលtechnology sophisticated សម្រាប់បម្រើឲ្យអ្នកចូលចិត្តវិកាហ្វេនៅពេលដែលវាទៅបូកជាមួយនឹង black tea និង black ginger ដែរហើយវាបន្ថែមគេហៅថាប្រភេទសបកមកខុតដូចគ្នាអញ្ចឹងវាคล้ายទៅជា black tea ដែលអ្នកចូលចិត្តនិយមចូលចិត្តហូបដែរចំណែក ideal for liquid គឺផ្សំគុំយកពី VO4 មានន័យថាខ្ជិលខ្មៅសុទ្ធគុំជាមួយនឹងផ្លែទទឹមជាមួយនឹងទឹកខ្មុំវាក៏ខ្លាយទៅជារបបមួយដែលអ្នកជំងឺធ្ងន់ធ្ងរឬក៏អ្នកក្រៅវះកាន់ឬរហូតដល់យើងនិយាយបានថាអ្នកជំងឺអេតគួរទទួលទានព្រោះវាជំរុញឲ្យ immune system របស់បុគ្គលនោះខ្លាំងល្អហើយធ្វើឲ្យបុគ្គលនោះទទួលទានបានល្អឡើងវិញ VO4 នេះទៀតនៃខ្មៅនៅពេលដែលវាទៅផ្សំគុំជាមួយនឹងគេហៅថាផ្កាឈូកទឹកកកដែលសម្បូរនៅប្រទេសចិនហើយជាមួយនឹង New Zealand Dairy Meal មានន័យថាជាតិគោដែលសម្បូរទៅដោយកាល់ស្យូមនិងវីតាមីនប្រូតេអ៊ីនខ្ពស់បំផុតនៅក្នុងប្រទេស New Zealand អញ្ចឹង VO4 បានយកទៅសង្គមនោះបានខ្លាយទៅជាវីតាមីនអញ្ចឹងសរុបមកវិញ Volcan របស់យើងក្រុមហ៊ុនរបស់យើងគឺផ្ដោតសំខាន់ទៅលើអ្វីដែលលេខ1មានន័យថារបស់ដែលកម្ររបស់ដែលគេមិនទាន់ឃើញរបស់ដែលគេនឹកស្មានមិនដល់អញ្ចឹង VO Volcan របស់យើងបានតែងតែគិតដល់ចំណុចនោះដើម្បីធ្វើឲ្យក្រុមហ៊ុនមួយនេះមានអាយុកាលយូរអង្វែងមិនត្រឹមតែអាយុកាលរបស់ក្រុមហ៊ុនទេគឺអាយុកាលរបស់ប្រជាពលរដ្ឋទាំងមូល
ចឹងសង្ឃឹមថាប្រជាពលរដ្ឋនៅតំបន់អាស៊ីអាគ្នេយ៍របស់យើងទាំងដល់ប្រទេសនេះនឹងបានភ្លក់នៅផលិតផលក្រុមហ៊ុន ដែលបានចូលរួមថ្ងៃនេះហើយក៏សូមឆ្លៀតឱកាសនេះសូមគោរពអធិស្ឋានផងដែរចំពោះលោកគ្រូអ្នកគ្រូដែលបានសួរនៅសំណួរនៅក្នុងបន្ទប់ពីគ្រូជំងឺទូទៅហើយខ្ញុំបានពេលខ្លះមិនបានឆ្លើយតបភ្លាមៗទុកឲ្យវាហួសពេលវេលាដែលលោកគ្រូអ្នកគ្រូចង់ដឹងភ្លាមៗនោះចឹងសូមការអធិស្ឋានហើយខ្ញុំនឹងព្យាយាមវិញចាប់ពីពេលនេះបាទដោយសារតែខ្ញុំអាចមានពេលវេលាច្រើនសម្រាប់ពលរដ្ឋយើងទីពេលនេះចឹងសូមអរគុណម្ដងទៀតហើយសូ
rán bí xác cư rộng xí miền bàn nông sản tiêu phục vịt ní hai có mình phát ốc con thật đó vị trí cả rừng ní hai có xôm chung bó ai nhạc rú gần tất sẵn sàng bóng lại xôm ốc con អរគុណច្រើនមែនតើចា៎អរគុណណាស់សម្រាប់វត្តមានរបស់លោកវិជ្ជាបណ្ឌិតចា៎ចូលរួមនៅក្នុងថ្ងៃនេះដែលជាវិក្កមបិសេសក្នុងការចែករំលែកនៅក្នុងកម្មវិធីនីតិអប់រំសុខភាពរបស់យើងតេតតងទៅនឹងប្រធានបទថ្ងៃខ្មៅមាសពណ៌ខ្មៅហើយសង្ឃឹមថាលោកគ្រូអ្នកគ្រូនៅក្នុងក្រុមស៊ុំទាំងអស់ប្រហែលជាបានជ្រៀតច្បាស់ហើយ លោកគ្រូអ្នកគ្រូដែលអត់ទាន់មានជាសំណួរទេកំតាន់អាចបើកមូតចាដើម្បីឲ្យលោកគ្រូគាត់ធ្វើការបកស្រាយបកស្រាយទាក់ទងទៅនឹងសំណួររបស់លោកគ្រូអ្នកគ្រូដែលគាត់មានជាសំណួរណាចាអញ្ចឹងយើងសំពេដល់នាទីចាសូមលោកគ្រូអ្នកគ្រូដែលមានសំណួរចាប់ផ្ដើមបើកនៅសំឡេងចាសួរនៅសំណួរដែលយើងចង់ដឹងហ្នឹងមកកាន់លោកវិជ្ជាបណ្ឌិតបានចាសូមជើញចាលោកគ្រូអ្នកគ្រូមានជាសំណួរអាចលើកឡើងបានទេចាបាទបាទជំរាបសួរអ្នកគ្
ាយលោកគ្រូបាទសូមជួយបកស្រាយត្រង់ចំណុចនឹងបន្តិចដើម្បីជួយបំភ្លឺងាយស្រួលខ្ញុំប្រាប់ទៅកកានអតិជនបាទអរគុណច្រើនចាអរគុណលោកគ្រូអរគុណច្រើនចាអញ្ចឹងនេះខ្ញុំសូមអពលសំណួរនេះទៅដល់លោកវិជិត្របណ្ឌិតដើម្បីធ្វើការបកស្រាយបន្តិចទាក់ទងទៅនឹង DR4 liquid របស់យើងហើយគាត់សួរថាយើងនឹងកែប្រែទៅជា VR5 វិញអាហ្នឹងពីបែបណាយ៉ាងណាសូមឲ្យលោកវិជិត្របណ្ឌិតធ្វើការបកស្រាយបន្តិចចាបាទសូមអរគុណតាមពិតទៅ VR4 VR5 វាជាផលិតផលរបស់ក្រុមហ៊ុនកាន់របស់យើងវាមិនខុសអ្វីពី DO4 ពីមុនគឺយើងប្រើ DO4 ហើយក្រោយមកក្រុមហ៊ុនរបស់យើងគឺផ្ដោតទៅលើ Wellington Country អញ្ចឹងផ្ដោតទៅលើ10ប្រទេសនៃតំបន់អាស៊ីអាគ្នេយ៍របស់យើងហើយក្រោយមកគឺយក V ជា Goal ដោយសារតែ Wellington គឺផ្ដើមដោយអសរ V អញ្ចឹងរាល់ផលិតផលរបស់ Wellington ទាំងអស់គឺនឹងចេញពាក្យ V នៅពីមុខឧទាហរណ៍ថាវីតាមីន V20 បាទផលិតនៅក្នុងឆ្នាំ2020ដាក់ V20 ដើម្បីឲ្យងាយស្រួលហើយងាយចងចាំទៀតហើយវាជាប្រវត្តិសាស្ត្រហើយ VO4 នេះគឺពីមុន DO4 ក្រោយមកគឺនៅតែរក្សាភាពដើមរបស់វាគឺ VO4 បដូរពីអក្សរ D ទៅ V វិញចំណែក DO4 liquid របស់យើងគឺនឹងបដូរទៅជា VR5 ដែលសារអីបើសិនណាជាយើងដាក់តែ VR4 វាអត់ត្រូវហើយយើងអត់ចង់ប្រើពាក្យ liquid ទៅទៀតទេព្រោះថា V20 ក៏មានជាតិ liquid ដែរអញ្ចឹងយើងអត់ដែលចាំបាច់ប្រើថា V20 liquid ទេអញ្ចឹងណាគឺយើងនឹងបដូរវា VR5 អញ្ចឹងវាបង្កើនលើសពី VR4 បន្តិចមានន័យថា VR4 គឺផ្ដោតទៅលើ reduce recharge remove regenerate ប៉ុន្តែនៅក្នុង VO5 ហ្នឹងគឺទីមួយយើងអត់ចង់ឲ្យវាជន់ឈ្មោះ VO4 ក្រមកាប់ស៊ូល
hay jeung ot chong baeng chaich tha rovieng liquid ning capsule ancheng jeung prao VO5 dae sa tae vi ban thaem neu tuk khmom sop hay ning plae totum ancheng vi sarathiet sakam tang 3 nih vi ning chomroy oy immune system ning khlang chieng VO4 sot te tiet chang min nei ancheng na hay mon tae ponoh keu VO4 liquid nih keu vi thaem tang chuay អ្នក ដែល មាន បញ្ហា រលាក ឬ ក៏ ដំបៅ នៅ ក្នុង ត្រពាស ពោះវៀន របស់ គាត់ នឹង បាន តាម ទៀត ហើយ វា តែង តែ ជំរុញ ឲ្យ រាង កាយ របស់ បុគ្គល នោះ មាន ភាព រឹង មាំ ដូច អ្នក មាន ជំងឺ ចាស់ ជរា ខ្លាំង អ្នក ដែល មាន ជំងឺ អេដស៍ ឬ ក៏ ជំងឺ មហារីក ក្រោយ ចាក់ ថ្នាំ គីមី អី នឹង គឺ គួរ តែ ប្រើ ព្រោះ ថា ក្នុង នោះ គឺ វា សម្បូរ ទៅ ដោយ ប្រូតេអ៊ីន និង វីតាមីន មែន តើ ដែល វា ជា រឿង មួយ ផ្ទាល់ ដែល ខ្ញុំ នេះ ផ្ទាល់ បាន ទទួល ទាន hai mình tên tới bị khách nhầm mà đong pi cái chập rừng hay lắm, chậm nơi đào mang bay ở toàn clean hà để chẳng nhầm nơi tầm miền power nâng cầm lang không lắm, tầm bay phơi ngay nghe nơi không sập công mà bao nhiêu, xong học con. Chạy học con lâu bây giờ mình đã xem lại xem nu, chạy chạy tập tới nâng xem nu rồi bao lúc pro tiện tông tới nâng bio polyclip, chạy dừng nâng cài prai tới chiều bio file chân dừng còn tại đồ chmua hai dừng bằng can គុណភាពចាប្រសិទ្ធភាពហ្នឹងច្រើនជាងមុនដើម្បីងាយស្រួលក្នុងការប្រើប្រាស់អរគុណច្រើនមែនទែនចាអញ្ចឹងសូមបន្តសំណួរសំណួររបស់អ្នកគ្រូចិន្តាសៀមរាបចាអ្នកគ្រូសរសេរខ្ញុំមើលអត់ច្បាស់ទេសូមអ្នកគ្រូបើមាននៅក្នុងក្រុមហ៊ុនអ្នកគ្រូលើកជាសំណួរដល់តមកចាបើកមូតទៅចាអាចលើកសួរជាសំណួរមកដល់លោកវិជ្ជាបណ្ឌិតផ្ទាល់បានណាចាចារៀបសួរអ្នកគ្រូចាអាចសួរបានអាចសួរបានអ្នកគ្រូសូមអញ្ជើញចា ខ្ញុំចង់សួរអញ្ចឹងបន្តិចថាអ្នកដែលខូចកសែវិជ្ជាគាត់ជើងធំហើយនឹងកសែវិជ្ជាបាត់ជើងតូចណាគាត់អាចប្រើខ្ញែកខ្នើយយើងបានទេគាត់ចាគាត់ខូចទៅជាដូចតែគាត់បាត់ជើងម្ដងម្ដងទៅធ្វើឲ្យគាត់ឈឺចាប់មុននឹងបាត់ជើងអឺហឺចាចាគាត់ថាគាត់ប្រើខ្ញែកខ្នើយយើងប៉ុន្តែគាត់ថាខ្វាច់ប៉ះពួរទៅគាត់អត់ហ៊ានពិនប្រើដូចខ្ញែកខ្ញុំចង់សួរលោកដកទៅត្រង់នេះ អូខេចាអស់ហើយណាអ្នកគ្រូចាអរគុណច្រើនចាអរគុណអញ្ចឹងសង្ឃឹមថាលោកវិជ្ជាបណ្ឌិតទទួលនៅសំណួររបស់អ្នកគ្រូបានលោកគ្រូបាទសូមអរគុណអ្នកគ្រូសូមអរគុណតេតតងនឹងសំណួរអ្នកគ្រូថាគាត់មានបញ្ហាតេតតងសរសៃបញ្ជានៅនឹងការបាត់ជើងតូចរបស់គាត់ឬក៏បាត់ជើងធំមែនតើទៅជំងឺពាក់ព័ន្ធនឹងប្រព័ន្ធការបញ្ចេញចោល តាមមកទាំងក្រោយនេះវាជារឿងមួយដែលយើងគិតថាវាមានរឿងច្រើននៅក្នុងហ្នឹងបើឧទាហរណ៍ការបាត់ជើងតូចរបស់គាត់វាមានបញ្ហាដោយសារអីយើងត្រូវរកមូលហេតុខ្ញុំឧទាហរណ៍ជាក់ស្ដែងស្ត្រីក្រោយពេលដែលគាត់សម្រាលកូនម្ដងម្ដងឆ្លោះពេកហើយគាត់ពេលខ្លះដួលប៉ះតង្គិចនៅនឹងចង្កេះរបស់គាត់វាបានប៉ះនឹងសរសៃបញ្ជាមកបាត់ជើងតូចរបស់គាត់អញ្ចឹងបានពាក្យមួយគេហៅថា urgency urinary incontinence ពេលខ្លះគឺគាត់ក្រាន់តែចង់ជុះនោមគាត់អារម្មណ៍មួយចង់ជុះគឺមកតែម្ដងអានឹងវាមានន័យថាអត់មានអ្វីមួយទៅបញ្ជាទុបសិនទេវាអត់មានថាទុបសិនចាំដល់កន្លែងឬក៏អីនឹងអត់ទេគ្រាន់តែនឹកឃើញគឺនឹងមកឈូតែម្ដងនោះវាពាក់ព័ន្ធនឹងសរសៃបញ្ជាហើយពាក់ព័ន្ធនឹងការបាត់ជើងធំការដែលបងស្រីចិន្តានៅសៀមរាបសួរថាមុនគាត់បាត់ជើងមកតែងតែមានការឈឺចាប់សិនបានធ្វើឲ្យគាត់បាត់ជើងមក ຈັ່ງການຊື່ຈັບຍັງຖືກປາດຕໍ່ເລືອກການລະລຽເປັນຄ້າມີຈຸງເງືອຫມູ່ທີ່ຫາອະນາລາຟິຊຽອະນາລາຟິຊຽວິຈິການຮາຍໃນສັນຕິສິດດົມຫຼືກໍຣົນບານນັ້ນວິອາດໄດ້ສາກະຕາລິມູກຣັງຫຼືກໍໄດ້ສາກະຕາລິມູກນັ້ນທົມເປງຫຼືກໍການຮຽບຈໍາອອກວີອັດແມ່ນສໍາສາບອັນຈັ່ງການໄດ້ກອດຕໍຕູນຕຽນໃນຜະລິດຕະພັນຂອງກົມຫົນຍັງທີ 1 คือយើងត្រូវលើកទឹកចិត្តឲ្យគាត់ប្រើវីកាហ្វេដោយសារអ្វីទី 1 វីកាហ្វេធ្វើឲ្យគាត់បាត់ជើងធំនោះស្រួលវាជួយរំលាយអាហារហើយមិនតែប៉ុណ្ណោះគឺវាធ្វើឲ្យលាមកហ្នឹងមិនរឹងនោះទេអញ្ចឹងការបន្ថយការឈឺចាប់នៅក្នុងទីនោះទី 2 ប្រសិនបើគាត់ទទួលទានទឹកច្រើនមិននាំឲ្យប៉ះពាល់ដល់លាមករបស់គាត់ទេតែប្រសិនបើគាត់ទទួលទានទឹកតិចតិចអញ្ចឹងធ្វើឲ្យលាមករបស់គាត់នោះអាចស្ងួតអញ្ចឹងជាហេតុនាំឲ្យការបាត់ជើងរបស់គាត់ពិបាកដែរអញ្ចឹងខ្ញុំសូមលើកទឹកចិត្តឲ្យគាត់ប្រើវីកាហ្វេសម្រាប់ឲ្យគាត់ស្រួលបាត់ជើងហើយមួយទៀតបើកាលណាគាត់ប្រើ DO4 liquid បច្ចុប្បន្នឬក៏ VO5
ហើយនឹងបញ្ហាការរលាកនៅនឹងបានរបស់គាត់នឹងផងអញ្ចឹងសូមអរគុណ ចាអរគុណលោកគ្រូពេលវេលានៅក្នុងកម្មវិធីយើងនៅសល់មួយនាទីចុងក្រោយហើយមានលោកគ្រូអ្នកគ្រូគាត់ឆាតសួរនៅសំណួរនៅក្នុងក្រុមហ៊ុនយើងដែរតកតឹងបញ្ហាសួតចាអញ្ចឹងអានេះខ្ញុំសូមលើកសំណួរនេះជាសំណួរចុងក្រោយចាគាត់សួរថាគាត់រលាកសួតខ្លាំងហើយឡើងជាតិអល់កូលដែរចាតែគាត់គឺមិនចង់ញ៉ាំកាហ្វេទេថាតើយើងគួរឲ្យប្រភេទផលិតផលនេះខ្មៅយើងមួយណាទៅគាត់ញ៉ាំដែរលោកគ្រូចាបាទសូមអរគុណតែតតនឹងការជំរឹ
ແລະតែគេដកនៅសារធាតុនៅកាហ្វេអ៊ីននោះចេញបានច្រើនប៉ុន្តែប្រសិនបើគាត់មិនចូលចិត្តនៃរសជាតិកាហ្វេទេយើងគូលើទឹកចិត្តឲ្យគាត់ប្រើ ຈັ່ງສໍາລັບແນ່ໂຈຈິດໂຮມໄຕຄືປາບລັກທີຈໍາໄດ້ອັນແນ່ໂຈຈິດໂຮມກາເຟຄືປາວີກາເຟតែທິດປຶດໃນກົມຫົນວົງທັນຂອງເຈົ້າຄືຈັ່ງບັນຊີບຄຽງຄມເຈົ້າຕຶກຫນຸງຮຽງກາຍຂອງມະນຸດດັ່ງໃບຊ່ວຍឲ្យມະນຸດມີສຸຂະພິບຫຼໍສົມອໍຄຸນຈ້າອໍຄຸນລະກູຈັ່ງສັງຄັມແທ້ມະຈາສະນູກໍດັງໃຫ້ບາສັນຊີແນ່ຈຸມືກໍອອກຈອງຍາມຈຸມືນໍກາເຟເດອາດອັນປັດຍາມປະລັກທີປະລັກທ
បាទសូមអរគុណផលិតផលរបស់ក្រុមហ៊ុនយើងមានពីមុខសម្រាប់អ្នកដែលកំពុងតែមានទម្ងន់អាចទទួលទានបាន ទី1គឺផ្ដោតទៅលើវីតាមីនគឺសម្បូរទៅដោយកាល់ស្យូមខ្ពស់ព្រោះថាអ្នកទម្ងន់តែងតែបាត់បង់នៅកាល់ស្យូមបាត់បង់នៅជាតិស្ករហើយពេលខ្លះគាត់កង្វះនៅលំហាត់ប្រាណទៅទៀតនាំឲ្យគាត់មានបញ្ហាឡើងសម្ពាធឈាមអញ្ចឹងវីតាមីនគឺជាប្រភេទផលិតផលថ្មីរបស់ក្រុមហ៊ុន គេហៅផ្កាឈូកផ្កាឈូកតកហើយមិនតែប៉ុណ្ណោះគេហៅ កំពុងតែមានទម្ងន់ទី1គឺវីតាមីនទី2គឺ បាទសូមអរគុណជាចុងក្រោយរបស់ខ្ញុំនេះមានតែពាក្យជូនពរហើយចង់លើកឡើងថាយើងទាំងអស់គ្នានៅតែបន្តចូលរួមជាមួយរាជរដ្ឋាភិបាលកម្ពុជាដោយអនុវត្តបីគុំបីការពារហើយ complete ទទួលទាននៅផលិតផលក្រុមហ៊ុនវលថិនដើម្បីimmune system របស់យើងមានភាពរឹងមាំអាចឆ្លើយតបជាមួយនឹងជំងឺឆ្លងនិងជំងឺមិនឆ្លងហើយធ្វើឲ្យអស់លោកលោកស្រីមានសេដ្ឋកិច្ចរីកចម្រើននិងជោគជ័យលើវិស័យផ្សេងៗដែលលោកលោកស្រីមានការប្រុងប្រាថ្នាអញ្ចឹងសូម
sum chun po ta khni min sokkhap lo hai chi chngai pi chngui chlong ning chngui min chlong hai jeung aing ruh nau chmuoy covid 19 ban dai man pa po ta dol setakek khruosa robas os lo lo srei sum akon chan sum akon lok vichea bandat dai chea vikmat da samhan samrap chou ruom nau knong kamvithi yaniti akrom sokkhap jeung samrap thngai ni ani khnyom ko do chi akrom ka ngia ko do chi chmnu ai krom hon vathan ko sum korop chun po da lok vichea bandat sum ai min sokkhap lo tang krom khruosa cha chuop tae space sok nang rop tatu tien min ban chi phsae min sokkhap lo tang ak khnie phang dai hai chi chong kraoy akon chran men ten samrap bong boun tang ak khnie dai ban chnai pe velia da min tamlai chou ruom nau knong kamvithi niti akrom sokkhap jeung tang pi dam ra ដល់ចាប់រយៈពេលមួយម៉ោងពេញចំនួននៃការចូលរួមឃើញថានៅតែមានការចូលរួមយ៉ាងច្រើនកកកមែនតើហើយជាចុងក្រោយនេះខ្ញុំក៏សូមអរគុណច្រើនសម្រាប់បងប្អូនយើងហើយជូនពរចាសូមឲ្យមានតែសេចក្តីសុខនិងសំណាងល្អជាឆ្ងាយពីបញ្ហាជំងឺឆ្លងនិងជំងឺមិនឆ្លងទាំងឡាយផងដែរជួបគ្នានៅក្នុងកម្មវិធីនីតិអប់រំសុខភាពរបស់យើងនៅសប្តាហ៍ក្រោយតាមពេលវេលានឹងម៉ោងដដែលវត្តមានខ្ញុំធីតាសូមអរគុណសូមជម្រាបលា Jangan lupa like, share, dan subscribe.